ស្ដីលោកលោកស្រីនិងកញ្ញាអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង 7ព្រឹកកម្មវិធីព័ត៌មានដោយសឿងភិរៈតុលាការក៏ហៅលោកជួនច័ន្ទបុត្រសាសួរពីការបន្លំខ្លួនជួនពន្ធនាគារក្រោយចាប់ខ្លួនលោកឈឹមវិសិទ្ធអេស៊ីយូប្រាប់មន្ត្រីក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាឲ្យបំពេញភារកិច្ចឲ្យបានត្រឹមត្រូវ អ្នកជំនាញថាចំណាក់ស្រុករបស់ប្រជាជនខ្មែរប៉ះពាល់ដល់ផលិតភាពនៃវិស័យកសិកម្មលោកដូណាល់ត្រាំអាចពិភាក្សាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាមួយអឺរ៉ុបមុនអង់គ្លេសពលរដ្ឋអាមេរិកាំងជាង 8 លានអ្នកកំពុងតែមានជំងឺផ្លូវចិត្តកម្រិតធ្ងន់ អាយកាអមសាលាដំបូរទីភ្នំពេញបានចេញដីកាកោះហៅលោកជួនច័ន្ទបុត្រនាយករងវិទ្យុអាស៊ីសេរីទៅសាកសួរពីការបន្លំខ្លួនចូលពន្ធនាគារនេះបើតាមដីកាកោះ ហៅចុះថ្ងៃទី21មេសាដែលវិទ្យុបារាំងអន្តរជាតិបានទទួលនៅថ្ងៃសៅរ៍សមិញក្រៅពីលោកជុនច័ន្ទបុត្រតុលាការក៏បានកោះហៅលោកលងរីនិងលោកស្រីមូសុខួរតំណាងរាជគណៈបកប្រឆាំងទៅបំភ្លឺផងដែរក្នុងនាមជាសាក្សីនៃសំណុំរឿងតែមួយនេះអមរជនារីកា លោកហួតឃីនវុធីហៅជុនច័ន្ទបុត្រជានាយករងវិទ្យុអាស៊ីសេរីត្រូវបានតុលាការកោះហៅទៅសាកសួរក្នុងនាមជាជនសង្ស័យនៅថ្ងៃទី2ខែឧសភាខាងមុខវេលាម៉ោង 9ព្រឹកអំពីការប្រកាសដោយភូតផលបន្លំខ្លួនចូលពន្ធនាគារនៅក្នុងដីកាកោះព្រះរាជអាជ្ញារងលោកសៀងសុកបានបង្កប់ឲ្យលោកជុនច័ន្ទបុត្រ ទៅបំភ្លឺតាមការកោះហៅនិងត្រូវយកលិខិតផ្សេងៗដែលតកតងនឹងសំណុំរឿងនេះទៅជាមួយផងប្រសិនបើមានសូមរំលឹកជូនថានាយករងវិទ្យុអាស៊ីសេរីលោកជុនច័ន្ទបុត្រកាលពីថ្ងៃទី15ខែមេសាកន្លងទៅបានចូលទៅក្នុងពន្ធនាគារព្រៃសរជាមួយនឹងតំណាងរាជគណៈបកសង្គ្រោះជាតិដើម្បីសួរសុខទុក្ខអ្នកជាប់ឃុំ ដែលជាមន្ត្រីនិងជាសកម្មជនរបស់គណៈបកប្រឆាំងក្នុងដំណើរចូលទៅកាន់ពន្ធនាគារនោះលោកជុនច័ន្ទបុត្រតមុខតបបានប្រើប្រាស់ឈ្មោះពិតរបស់លោកគឺហួតវុធីប៉ុន្តែបានដាក់តួនាទីថាជាជំនួយការរបស់អ្នកតំណាងរាជទៅវិញការដាក់តួនាទីមិនពិតរបស់នាយករងវិទ្យុអាស៊ីសេរីដូច្នេះត្រូវបានដីកាកោះរបស់តុលាការចាត់ទុកថាជាការផ្ដល់សេចក្តីប្រកាសដោយភូតកុហកបន្លំខ្លួនចូលពន្ធនាគារប៉ុន្តែលោកជុនច័ន្ទបុត្រវិញលោកពន្យល់ថា គោលដៅរបស់លោកទៅកាន់ពន្ធនាគារគឺដើម្បីសួរសុខទុក្ខលក្ខណៈឯកជនប៉ុន្តែចៃដន្យបានជួបតំណាងរាស្ត្របកសង្គ្រោះជាតិនៅទីនោះនិងចូលទៅជាមួយគ្នាតែប៉ុណ្ណោះនាយករងវិទ្យុអាស៊ីសេរីរូបនេះអះអាងថាលោកគ្មានចេតនាបន្លំខ្លួនទេព្រោះលោកបានដាក់ឈ្មោះពិតរបស់ខ្លួននៅក្នុងបញ្ជីឈ្មោះអ្នកចូលពន្ធនាគារថែមទៀតផងគូកត់សម្គាល់ថានៅក្នុងសំណុំរឿងនេះមិនមែនមានតែលោកជុនច័ន្ទបុត្រម្នាក់ឯងទេដែលត្រូវតុលា
ក៏ត្រូវបានកោះហៅទៅបំភ្លឺផងដែរក្នុងនាមជាសាក្សីនៅថ្ងៃទី 27 និង 28 ខែមេសាសប្តាហ៍ក្រោយនេះ លោកឈឹមពិសិដ្ឋដែលជាជំនួយការអគ្គលេខាធិការរងនៅក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានបង្កការលំបាកដល់អ្នកវិនិយោគជាតិនិងអន្តរជាតិក្នុងបំណងទាមទារប្រាក់បន្ថែមពីការផ្ដល់សេវានានានេះគឺជាការបំភ្លឺរបស់អង្គភាពប្រឆាំងអំពើពុករលួយបន្ទាប់ពីអង្គភាពនេះចាប់ខ្លួនលោកឈឹមពិសិដ្ឋនៅថ្ងៃទី 20 មេសានៅមិនជូនទៅកាន់តុលាការពិបត្តិពុករលួយនៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ខ្លួននៅថ្ងៃ30មិញអង្គភាពប្រឆា
ការសាធារណៈជាទូទៅបំពេញភារកិច្ចឲ្យបានត្រឹមត្រូវយើងស្ដាប់សរសពីសី ការចាប់ខ្លួនលោកឈឹមពិសិដ្ឋធ្វើឡើងបន្ទាប់ពីអង្គភាពប្រឆាំងអំពើពុករលួយបានទទួលព័ត៌មានជាបន្តបន្ទាប់ថាមន្ត្រីនៅក្នុងក្រមព្រឹក្សាអភិវឌ្ឍកម្ពុជា CDC បានបង្កការលំបាកដល់អ្នកវិនិយោគក្នុងបំណងទាមទារឬទទួលប្រាក់បន្ថែមពីការផ្ដល់សេវាបើតាម ACU លោកឈឹមពិសិដ្ឋគឺជាមន្ត្រីម្នាក់ក្នុងចំណោមនោះដែលតល់តែទទួលបានប្រាក់ទើបឯកសារត្រូវទទួលស្គាល់ថាត្រឹមត្រូវនឹងបោះត្រាឲ្យភ្លាមបើពំនុះ
ជំនួយការអគ្គលេខាធិការរងនៅ CDC ត្រូវបាន ACU ហៅទៅសាកសួរពាក់ព័ន្ធនឹងអំពើពុករលួយកាលពីថ្ងៃប្រហ័សទី 20 មេសាក្រោយការសាកសួរអស់រយៈពេល 48 ម៉ោង ACU សម្រេចឃាត់ខ្លួននៅបញ្ជូនទៅកាន់តុលាការតែម្ដង
គួរជំរាបជូនថាការទៀមទាប្រាក់ក្នុងនាមជាមន្ត្រីសាធារណៈត្រូវបានហាមឃាត់ដោយច្បាប់សម្រាប់អង្គភាពប្រឆាំងអំពើពុករលួយសកម្មភាពរបស់លោកឈឹមពិសិដ្ឋដូចនេះមិនត្រឹមតែបានធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់ស្ថាប័នជាតិនិងមន្ត្រីសាធារណៈដទៃទៀតនោះទេវាក៏បានធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់ជំនឿទុកចិត្តរបស់ប្រជាជននិងអ្នកវិនិយោគទៅលើការដឹកនាំរបស់រដ្ឋាភិបាលទៀតផង នៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ខ្លួននៅថ្ងៃសៅរ៍នេះអង្គភាពប្រឆាំងអំពើពុករលួយ ACU បានអំពាវនាវឲ្យមន្ត្រីរាជការសាធារណៈពិសេសមន្ត្រីក្រមប្រឹក្សាអភិវឌ្ឍកម្ពុជា CDC បំពេញភារកិច្ចឲ្យបានត្រឹមត្រូវពិសេសត្រូវស្ដាប់តាមការណែនាំរបស់ប្រធានស្ថាប័ន CDC ប្រធានស្ថាប័ន CDC លោកសុកចិន្តាសាភាដែល ACU អះអាងថាតែងតែអប់រំណែនាំនិងព្រមានដល់មន្ត្រីថ្នាក់ក្រោមកុំឲ្យប្រព្រឹត្តអំពើផ្ទុយនឹងច្បាប់
ក៏ពីបរបស់លោកវិជ្ជាបណ្ឌិតមីតរិចណឺអតីតប្រធានមន្ទីរពេទ្យគុណធៈបុផាគឺនៅមិនទាន់មានដំណឹងថ្មីនៅឡើយទេក៏ប៉ុន្តែនៅថ្ងៃម្សិលមិញវិជ្ជាបណ្ឌិតដេនីសឡូរ៉ែនជំនួយការផ្ទាល់របស់លោកវិជ្ជាបណ្ឌិតមីតរិចណឺបានបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិ RFI ថាលោករិចណឺកំពុងបន្តសម្រាប់ព្យាបាលនៅប្រទេសស្វីសនៅឡើយចំណែកស្ថានភាពទូទៅរបស់មន្ទីរពេទ្យនៅបម្រើការល្អដោយប្រក្រតីដោយឡែកតំណែងការងាររបស់លោករិចណឺនឹងត្រូវមានអ្នកជំនួសនៅខែក្រោយនេះសូមស្ដាប់ប្រសាសន៍របស់លោកវិជ្ជាបណ្ឌិតដេនីសឡូរ៉ែនជំនួយការផ្ទាល់របស់លោកវិជ្ជាបណ្ឌិតមីតរិចណឺ ខ្ញុំជាជំនួយការផ្ទាល់របស់លោកវិជ្ជាបណ្ឌិតមីតរិចណឺប៉ុន្តែរហូតមកដល់ពេលនេះខ្ញុំខ្លួនឯងផ្ទាល់នឹងក៏មិនដឹងតំណែងថ្មីអ្វីពីគាត់នោះដែរខ្ញុំគ្មានទាន់មានដំណឹងអីថ្មីសោះគ្រាន់តែដឹងថាគាត់នៅតែបន្តស្នាក់នៅក្នុងប្រទេសស្វីសនៅឡើយដូច្នេះលោកក៏មិនទាន់ដឹងដែរថាពេលណាគាត់នឹងជើញត្រឡប់មកស្រុកខ្មែរវិញហើយក៏មិនដឹងដែរថាពេលណាគាត់អាចចាប់ផ្ដើមការងារវិញដែរមែនទេបាទ ខ្ញុំមិនទាន់ដឹងទេក៏ប៉ុន្តែយើងមានប្រធាននិងអនុប្រធានមន្ទីរពេទ្យគុណធៈបុប្ផាដែលនឹងអញ្ជើញមកដល់កម្ពុជានៅខែក្រោយនេះសូមលោកជឿថាលោកអនុប្រធានមន្ទីរវិជ្ជាបណ្ឌិតធូដាគឺត្រូវបានតែងតាំងមកដល់អសន្នឲ្យកាន់ការងារជំនួសលោកវិជ្ជាបណ្ឌិតមីតរិចណឺការតែងតាំងនេះបានធ្វើឡើងពីខែមុនមកម្ល៉េះ ពេលនេះគាត់នៅប្រទេសស្វីសនោះស្រាប់ហើយគាត់នឹងមកដល់ស្រុកខ្មែរនៅខែក្រោយដូច្នេះបាទលោកមានអីចង់ដឹងចង់សួរគឺប្រធាននិងអនុប្រធានមូលនិធិរបស់យើងនឹងមកដល់ខែក្រោយនេះហើយចាំសួរបញ្ជាក់ពួកគាត់ចុះនៅក្រៅថ្ងៃទី15ឧសភាលោកវិជ្ជាបណ្ឌិតដានីសលូហុងតើលោកអាចជួយជម្រាបពីស្ថានភាពមន្ទីរពេទ្យគុណធៈបុប្ផាបន្តិចផងបានទេតើក្រោយអវត្តមានរបស់វិជ្ជាបណ្ឌិតបារិចណឺតើមន្ទីរពេទ្យគុណធៈបុប្ផាមានជួ
ចំពោះសកម្មភាពផ្ដល់សេវាកម្មគឺនៅតែដូចមុនដដែលឧទាហរណ៍មួយប្រហែលជាលោកបានជាផងក៏ម្ដងថានៅក្នុងពេលចូលឆ្នាំខ្មែរឆ្នាំថ្មីដែលទើបនឹងកន្លងផុតទៅនឹងយើងបានទទួលវាកាត់ព្យាបាលករណីគ្រោះថ្នាក់ចរាចរណ៍រហូតដល់ 100% នៅថ្ងៃទី26/6/2016 ដែលដាក់ដល់ជួងថ្មមានកម្លាំង 150 មេហ្គាវ៉ាត់នៅសង្កាត់ស្ទឹងហៅស្រុក ក្រុងព្រះសីហនុនឹងត្រូវចុះហត្ថលេខាដោយដំណាងក្រុមហ៊ុនថូស៊ីបាផ្លែនស៊ីស្ទឹមនិងសឺវីស នេះពេលថ្មីថ្មីនេះការស្រាវជ្រាវថ្មីរបស់អង្គការសហប្រតិបត្តិការអន្តរជាតិដើម្បីការអភិវឌ្ឍបានបង្ហាញថា 95% នៃអ្នកប្រើប្រាស់ព្រួយបារម្ភពីកម្រិតជាតិគីមីនៅក្នុងបន្លែទាំងបន្លែនៅក្នុងស្រុកនិងបន្លែនាំចូលពីប្រទេសជិតខាង លោកសាវីទូប្រធានអង្គការសេដាបានបញ្ជាក់ប្រាប់វិទ្យុបារាំងនៅថ្ងៃសៅរ៍សមិញថា មូលហេតុដែលនាំឲ្យមានកំណើននៃការនាំចូលបន្លែមកពីប្រទេសជិតខាងច្រើនជាងបន្លែក្នុងស្រុកនោះគឺបណ្ដាលមកពី
ការកើនឡើងនៃប្រជាជនកម្ពុជាបូករួមនឹងការចំណាក់ស្រុករបស់ប្រជាពលរដ្ឋខ្មែរមួយចំនួនធំដែលនាំឲ្យប៉ះពាល់ដល់ផលិតភាពនៃការធ្វើកសិកម្មក្នុងស្រុកហើយមួយវិញទៀតនោះគឺកំណើននៃភ្ញៀវទេសចរដែលមកទស្សនានៅប្រទេសកម្ពុជាព្រឿនបញ្ញារីរាយការណ៍ លោកសំវិទូប្រធានអង្គការសេដាបានលើកឡើងថាដោយសារតែចំនួនអ្នកប្រើប្រាស់ពលគឺចំនួនប្រជាពលរដ្ឋខ្មែរមានការកើនឡើងទើបបានជាផលិតកម្មបន្លែនៅកម្ពុជាប្រព្រឹត្តតាមបែបការធ្វើកសិកម្មបែបឧស្សាហកម្មដោយធ្វើយ៉ាងណាបំពេញតម្រូវការអ្នកប្រើប្រាស់ឱ្យទាន់ពេលវេលាជាជាងការយកចិត្តទុកដាក់ទៅលើគុណភាពបន្លែជាការក៏សម្គាល់ការបន្តនាំចូលបន្លែបែបនេះអាចនឹងបង្កគុណវិបត្តិមួយចំនួនរួមមានផលប៉ះពាល់ដល់សុខភាពហើយមួយវិញទៀ
ក្នុងការជាបន្លែមកពីប្រទេសជិតខាងដើម្បីធ្វើការប្រើប្រាស់បើទោះបីជាដឹងហើយឬហើយថាការបរិភោគបន្លែដែលនាំចូលមកពីការប្រទេសអាចនឹងបង្កផលអវិជ្ជមានច្រើនក៏ប្រជាពលរដ្ឋខ្មែរនៅតែបន្តប្រើប្រាស់និងនិយមបរិភោគបន្លែដែលនាំចូលពីក្រៅប្រទេសនេះសូមជម្រាបជូនថាមូលហេតុដែលប្រជាពលរដ្ឋខ្មែរនៅតែបន្តប្រើប្រាស់បន្លែទាំងនេះគឺដោយសារតែផលិតកម្មដាំដុះនៅក្នុងស្រុកមានការថយចុះ ពលគឺមិនអាចបង្កើនផលិតភាពនៃការផលិតបានហើយដូចនេះហើយទើបបានជាចង់ឬមិនចង់អ្នកប្រើប្រាស់ជាពិសេសអ្នកដែលពុំសូវមានលទ្ធភាពត្រូវតែបង្ខំចិត្តទិញបន្លែនិងផ្លែឈើដែលនាំចូលពីក្រៅប្រទេសទាំងនោះ គបញ្ជាក់ថាកន្លងមកយុវជនខ្មែរមួយចំនួនធំពុំសូវជាចាប់អារម្មណ៍ទៅលើវិស័យកសិកម្មប៉ុន្មានទេដោយពួកគេយល់ថាវិស័យនេះពុំបានជាផ្ដល់ប្រាក់ចំណូលគ្រប់គ្រាន់ដល់ពួកគេនៅឡើយទេហេតុដូចនេះហើយទើបបានជាលោកសំវិទូក៏បានស្នើរដ្ឋាភិបាលបង្កើតឲ្យមានថ្នាក់បណ្ដុះបណ្ដាវិជ្ជាជីវៈពិសេសផ្នែកកសិកម្មនៅក្នុងកម្រិតថ្នាក់វិទ្យាល័យដើម្បីផ្ដល់ឱកាសឲ្យយុវជនដែលមានចំណាប់អារម្មណ៍ខាងផ្នែកនេះអា
ក៏ដូចជាក្រសួងកសិកម្មគួរតែផ្ដល់ការប្រឹក្សាយោបល់ដែលមានអ្នកបច្ចេកទេសអាចបណ្ដុះបណ្ដាលដល់កសិករខ្មែរក៏ដូចជាលើកទឹកចិត្តដល់ពួកគាត់នៅក្នុងការបង្កើនការដាំដុះក្នុងតំបន់ដែលពួកគាត់រស់នៅមួយវិញទៀតគឺផ្ដល់ការយកចិត្តទុកដាក់ទៅលើហេដ្ឋារចនាសម្ព័ន្ធជាពិសេសគឺប្រព័ន្ធធារាសាស្ត្រដោយធ្វើយ៉ាងណាអាចឲ្យកសិករមានទឹកគ្រប់គ្រាន់ដើម្បីស្រោចស្រពដំណាំជាពិសេសគឺបង្កើនការយកចិត្តទុកដា
ពីពាន់ដល់ប្រាំពីរមានជាងប្រាំពីរយលៀនដុល្លារអាមេរិកការឡើងជាងកាលសពីភាគរយបើប្រៀបធៀបរយៈពេលដូចគ្នាកាលពីឆ្នាំពីពាន់ដល់ប្រាំមួយនេះបើតាមលទ្ធផលបូកសរុបចំនួនពន្ធត្រីមាសទីមួយរបស់អគ្គនាយកដ្ឋានពន្ធដារកាលពីថ្ងៃសុក្ររបាយការណ៍បង្ហាញថានៅត្រីមាសទីមួយឆ្នាំពីពាន់ដល់ប្រាំពីរចំនួនពន្ធអាករគ្រប់ប្រភេទដែលអគ្គនាយកដ្ឋានពន្ធដារប្រមូលបានមានជាងប្រាំពីរយហកសប្រាំបីលៀនដុល្លារអាមេរិកការឡ
ប្រភេទបានជាង417លានដុល្លារអាមេរិកកំណើនៃការសន្ទុះកំណើននៃចំនួនពន្ធនេះដោយសារតែការកើនឡើងនៃសកម្មភាពអាជីវកម្មសំខាន់ៗនិងកំណើននៃប្រភេទពន្ធ តបតាមការអញ្ជើញរបស់លោកហ៊ុនសែនលោកវៀនសុនហ្វុកនាយករដ្ឋមន្ត្រីវៀតណាមនិងដឹកនាំគណៈប្រតិភូអញ្ជើញមកបំពេញទស្សនកិច្ចផ្លូវការនៅកម្ពុជាចាប់ពីថ្ងៃទី 24 ដល់ថ្ងៃទី 26 ខែមេសានេះបតាមសេចក្តីជូនព័ត៌មានរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកាលពីថ្ងៃទី 20 ខែមេសាសេចក្តីជូនដំណឹងដដែលបានឲ្យដឹងថាក្នុងឱកាសដំណើរទស្សនកិច្ចនេះលោកវៀនសុនហ្វុកនឹងចូលក្រាបបង្គំគាល់ព្រះករុណាព្រះបា
ដោយលោកឧត្តមសេហមុនីនឹងជួបពិភាក្សាជាមួយលោកនាយករដ្ឋមន្ត្រីរួមទាំងប្រធានរដ្ឋសភានិងប្រធានព្រឹទ្ធសភាផងក្រៅពីនេះនាយករដ្ឋមន្ត្រីទាំងពីរនឹងអញ្ជើញជាអធិបតីក្នុងពិធីសម្ពោធស្ពាន តបជាប់ជ្រៃធំខាតកណ្ដាលនិងលងបិញខាតអានយ៉ាងដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី21ខែមេសាគួរជំរាបជូនថាទំនាក់ទំនងការទូតកម្ពុជាវៀតណាមបានធ្វើឡើងចាប់តាំងពីខែមិថុនាឆ្នាំ1978ហើយប្រទេសវៀតណាមត្រូវបានចាត់ទុកថាជាដៃគូពាណិជ្ជកម្មធំជាងគេលំដាប់ទី3នៅកម្ពុជាដែលមានទំហំទឹកប្រាក់ប្រមាណ 2.38 លានដុល្លារអាមេរិកគិតត្រឹមខែតុលាឆ្នាំ2016 យើងផ្ដល់ព័ត៌មានអន្តរជាតិដល់នាយកពីអាមេរិកនិងសហភាពអឺរ៉ុប សារព័ត៌មានថាមនៅទីក្រុងឡុងបានចុះផ្សាយនៅថ្ងៃសៅរ៍សប្ដាហ៍នេះថាសហរដ្ឋអាមេរិកអាចនឹងពិភាក្សាពីកិច្ចព្រមព្រៀងផ្ដោះប្ដូរពាណិជ្ជកម្មសេរីជាមួយសហភាពអឺរ៉ុបមុននឹងជជែកជាមួយអង់គ្លេសរដ្ឋបាលលោកដូណាល់ត្រាំអាចដឹងក្នុងចិត្តមុនរួចហើយថាកិច្ចព្រមព្រៀងផ្ដោះប្ដូរជាមួយអឺរ៉ុបមកប្រាំពីរប្រទេសមានប្រយោជន៍សម្រាប់អាមេរិកជាងកិច្ចព្រមព្រៀងផ្ដោះប្ដូរជាមួយអង់គ្លេស ប្រមុខដឹកនាំអាល្លឺម៉ង់ប្រាប់លោកត្រាំថាមិនអាចជជែកជាមួយអាល្លឺម៉ង់ទេអាចជជែកបានតែជាមួយសហភាពអឺរ៉ុបប៉ុណ្ណោះដូច្នេះលោកត្រាំច្បាស់ជាយល់ពីបំណងរបស់លោកស្រីមាកែលច្បាស់ណាស់ត្បិតថាលោកត្រាំធ្លាប់សន្យាពិភាក្សាកិច្ចព្រមព្រៀងផ្ដោះប្ដូរជាមួយអង់គ្លេសប៉ុន្តែពេលនេះលោកត្រាំប្រហែលដឹងថាទម្រាំអង់គ្លេសអាចដើរចេញឱ្យដាច់ស្រឡះពីសហភាពអឺរ៉ុបគឺត្រូវរងចាំយ៉ាងហោចណាស់
ប្រធានាធិបតីអាហ្វហ្គានីស្ថានយោធាម៉ាហ្សារីសារីសនៅភៀកខាងជើងប្រទេសសម្រាប់ទីហ៊ានយ៉ាងហោចណាស់ 140នាក់យោងតាមប្រភពយោធាក្នុងស្រុកទូលេខនេះអាចកើនឡើងដល់ 150នាក់បើដូច្នេះមែននេះគឺជាការវាយប្រហារធ្ងន់បំផុតប្រឆាំងទីហ៊ាននិងជនស៊ីវិលនៅអាហ្វហ្គានីស្ថាន នៅថ្ងៃសៅរ៍ទី22មេសាម្សិលមិញរដ្ឋមន្ត្រីការពារជាតិអាមេរិកលោកជីម៉ាទីសបានធ្វើដំណើរទៅដល់កាតាជួបមេដឹកនាំសំខាន់ៗកាតាដើម្បីជជែកពិភាក្សាពីស្ថានភាពតំបន់បូព៌ាកាតាជាប្រទេសដំបូងប្រេងនិងមានមូលដ្ឋានទ័ពអាកាសសម្រាប់ប្រតិបត្តិការយោធាអាមេរិកនៅតំបន់ដាបូព៌ា ការបោះឆ្នោតប្រធានាធិបតីបារាំងជុំទី1បានចាប់ផ្ដើមជាបណ្ដាបណ្ដាហើយតាំងពីរសៀលថ្ងៃសៅរ៍ទី22មេសាមកសម្រាប់ពលរដ្ឋបារាំងនៅបរទេសនិងតំបន់អានីសមុទ្រសម្រាប់អ្នករស់នៅក្នុងប្រទេសបារាំងការបោះឆ្នោតដែលសិតក្រោមការការពារសន្តិសុខយ៉ាងតឹងតែងបំផុតនិងចាប់ផ្ដើមនៅថ្ងៃអាទិត្យទី23មេសានេះនៅវេលាម៉ោង8ព្រឹកត្រូវនឹងម៉ោង1រសៀលម៉ោងនៅក្នុងប្រទេសកម្ពុជាយើងស្ដាប់សេចក្ដីរាយការណ៍របស់អ៊ីងស
Barang Nơi Đồng Bọn Guyan đã miễn chất lần áp bắt cảm ổn bằng lại ở rẻ phía chương mùi khái. Tiếp cho cha trở rơi cho hạt lệ khá bổng bình chung mùi nâng rật thác phí bà ca bị thay sốc, có bàn chạp bắt đám tự bỏ chân áo đài. Nơi khổng bà tế Barang Vĩnh, cả rẻ lại tiếng bà mùi mơn bà mùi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  nâng trợ bạc thương nơi thay ngay ạ tật vì liên mong bà mùi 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 b
រហូតទល់នឹងម៉ោង7:00ល្ងាចនិងរដ្ឋាភិបាលបានប្រមូលកម្លាំងនគរបាលភ្នាក់ងារសន្តិសុខជាង 60,000នាក់បន្ថែមទៀតបន្ថែមពីលើកងកម្លាំងយោធាប្រាំពីរពាន់នាក់ដែលមានស្រាប់សម្រាប់ការពារសន្តិសុខប្រទេសនេះគឺជាលើកទី1ហើយដែលបារាំងរៀបចំការបោះឆ្នោតប្រធានាធិបតីក្នុងស្ថានភាពប្រទេសក្នុងភាពអាសន្នការបោះឆ្នោតប្រធានាធិបតីជាសកលលើកនេះក៏មានបង្កប់ទៅដោយលក្ខណៈពិសេសមិនធ្លាប់មានជាច្រើនចំណុចទៀតដូចជាប្រធានាធិបតីផុតអាណត្តិគ្មានវត្តមាននៅក្នុងការប្រកួតប្
ជាម្ចាស់ឆ្នោតមួយចំនួនធំកំពុងតែប្រឈមនឹងជំរឹះដល់លំបាកបំផុតនៅក្នុងការបោះឆ្នោតជុំទី1នាថ្ងៃទី28មេសានេះបើតាមការស្ទង់មតិពីថ្ងៃមុនការបោះឆ្នោតប្រជាពលរដ្ឋ3នាក់ក្នុងចំណោមដប់នាក់នៅតែមិនដឹងថាត្រូវបោះឆ្នោតគ្រប់គ្រងទេកជនណាទេពុំដែលមានឡើយការបោះឆ្នោតប្រធានាធិបតីដែលពលរដ្ឋពិបាកធ្វើការសម្រេចចិត្តយ៉ាងដូចនេះ ជាងនេះទៅទៀតចំនួនអ្នកអវត្តមានមិនទៅបោះឆ្នោតនឹងការបោះឆ្នោតអនុប្រវេតបានផ្លាយជាសញ្ញាសួរដ៏ធំមួយដែលគ្មានចម្លើយនឹងដៃពិបាកស្មានបំផុតយើងមកចាប់ព័ត៌មានអន្តរជាតិដោយនិយាយពីភាពតានតឹងនៅឧបទ្វីបកូរ៉េការបញ្ឈប់មិនអោយមានអាវុធនុយក្លេអ៊ែរនៅក្នុងឧបទ្វីបកូរ៉េនៅតែអាចត្រូវបានដោះស្រាយដោយសន្តិវិធីតាមរយៈការចូលរួមរបស់ក្រុងវ៉ាស៊ីនតោនជាមួយនឹងចិននេះបើតាមការលើកឡើងរបស់លោកអនុប្រធាន
ដែលមានចលនាបដកម្មអូបន្លាយអរិយាពាជាមួយខែទើបចោយ Chubarang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Dam Bong Krung Prasianuk ning Kampong Cham 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយជីវន្តតទៅទីនេះលោកអ្នកនេះនឹងបានស្ដាប់ដំបូងគឺជានីតិបច្ចុប្បន្នភាពពិភពលោកក្នុងសប្ដាហ៍នេះគឺជាការសព្វព្រឹត្តិការកម្ពុជាសំខាន់សំខាន់រៀបចំជូនដោយត្រីសុភ័ក្របន្ទាប់មកគឺជានីតិព្រឹត្តិការកម្ពុជាប្រចាំថ្ងៃតបពិសេសលើកឡើងអំពីអ្នកជំនាញទទួលឲ្យក្រសួងកសិកម្មដាក់ចេញយុទ្ធសាស្ត្រកាត់បន្ថយការនាំចូលបន្លែគីមីនៅចុងបញ្ចប់លោកអ្នកនេះបានស្ដាប់នីតិវ
នៅក្នុងសប្តាហ៍នេះពិភពលោកមានព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះបានកើតឡើងសូមអញ្ជើញលោកលោកស្រីសុភ័ក្រការសាឡបងបាញ់មីស៊ីលរបស់ប្រទេសកូរ៉េខាងជើងបានទទួលបរាជ័យការពីថ្ងៃអាទិត្យទី16ខែមេសាក្រោយការបាញ់សាឡបងមីស៊ីលនេះលោករិចឆាឡសាន់រដ្ឋមន្ត្រីការបរទេសអាមេរិកបានទទួលសាប់ដោយផ្ទាល់ទៅកាន់ប្រមុខការទូតចិនលោកវ៉ាងជីលីដើម្បីជជែកជុំវិញបញ្ហានេះសឹងព្រះរីការលំអិតព័ត៌មាននេះដែលជាការចាប់ផ
ដែលមានចលនាបដកម្មអូបន្លាយអរិយាពីជាមួយខែទើបចយចំពីដែលភៀបតានតឹងក្នុងឧបទ្វីបកូរ៉េខាងឡើងលើកមហិច្ឆតាអាវុធនុយក្លេអែររបស់ប្រទេសកុម្មុយនីស្តមួយនេះក្រសួងការពារជាតិអាមេរិកបានបញ្ជាក់ថាមីស៊ីលត្រូវបានបាញ់ឡើងភ្លាមៗនៅថ្ងៃទឹកនេះសកម្មភាពនៃការបាញ់សារល្បងនេះក៏ត្រូវបានកូរ៉េខាងត្បូងចាប់សញ្ញាបានផងដែរ ប៉ុន្តែក្រុមជំនាញរបស់កូរ៉េខាងត្បូងនិងអាមេរិកមិនអាចកំណត់បានពីអត្តសញ្ញាណនៃប្រភេទមីស៊ីលនេះទេការសាកល្បងនេះធ្វើឡើងនាព្រឹកព្រលឹមពីតំបន់ស៊ីនពូជាតំបន់មួយដែលស្ថិតនៅលើឆ្នេរសមុទ្រភាគខាងកើតកូរ៉េខាងជើងហើយក៏ជាកន្លែងមួយសម្រាប់ផលិតនាវារបស់ប្រទេសនេះដែរការបាញ់សាកល្បងកើតឡើងមួយថ្ងៃបន្ទាប់ពីក្រុងព្យុងយ៉ាងបានដាក់បង្ហាញជាសាធារណៈនៅប្រភេទមីស៊ីលប្រមាណ60គ្រាប់រួមបញ្ចូលទា
ការដាក់បង្ហាញមីស៊ីលនេះធ្វើឡើងនៅថ្ងៃសៅរ៍ទី15មេសាក្នុងព្យុហយាត្រាយោធាដ៏ធំមួយដល់បានរំលឹកខួបកំណើតមួយរយប្រាំឆ្នាំរបស់លោកគីមអ៊ីលសុងជាបិតាស្ថាបនិកកូរ៉េខាងជើងព្រឹត្តិការណ៍ព្យុហយាត្រាដ៏សម្បើមរបស់កូរ៉េខាងជើងដល់បានបង្ហាញសាច់ដុំនេះធ្វើឡើងនៅចំពោះមុខប្រព័ន្ធផ្សព្វផ្សាយអន្តរជាតិជាច្រើនខណៈដែលក្រុមអ្នកកសាតអន្តរជាតិមិនទាន់ចាក់ចេញផុតពីទីក្រុងព្យុងយ៉ាងផ
ដែលលោកអនុប្រធានអ្នកដៃអាមេរិកមៃប៉ែនធ្វើដំណើរទស្សនកិច្ចនៅកូរ៉េខាងត្បូងក្នុងដំណើរទស្សនកិច្ចនោះលោកមៃប៉ែននឹងលើកយកបញ្ហាកម្មវិធីអាវុធរបស់កូរ៉េខាងជើងមកជជែកពិភាក្សាជាមួយកូរ៉េខាងត្បូងជាការកត់សម្គាល់កូរ៉េខាងជើងតែងតែធ្វើការសាកល្បងអាវុធរបស់ខ្លួនដើម្បីរំលឹកខួបអ្វីមួយដែលមានដឹកនាំប្រទេសនេះចាប់ទុកថាជាថ្ងៃសំខាន់ហើយភាគច្រើនការសាកល្បងនេះគឺធ្វើឡើងចំពេលដែលមានដំណើរទស្សនក
ដោយបានចំណាយប្រមាណ៥០០គីឡូម៉ែត្រឆ្ពោះទៅកាន់ប្រទេសជប៉ុននៅពេលនោះមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនបានចាត់ទុកថាគឺជាការសារល្បងដ៏ជោគជ័យមួយរបស់កូរ៉េខាងជើងទោះបីជាមិនបានសារល្បងអាវុធនុយក្លេអ៊ែររបស់ខ្លួននៅថ្ងៃនេះក្តីប៉ុន្តែទីតាំងសារល្បងអាវុធនុយក្លេអ៊ែររបស់ប្រទេសនេះត្រូវបានក្រុមជំនាញអាមេរិកបញ្ជាក់ថាបានត្រៀមរួចជាស្រេចកូរ៉េខាងជើងក៏បញ្ជាក់ថាខ្លួនបានត្រៀម
ប្រធានាធិបតីទួកគីបានឈ្នះការបោះឆ្នោតប្រជាមតិដែលមិនធ្លាប់មាននៅទួកគីដោយបានផ្ដល់អំណាចយ៉ាងពេញដៃដល់ប្រធានាធិបតីក៏ប៉ុន្តែការបោះឆ្នោតនេះបានធ្វើឲ្យប្រទេសបែកបាក់យ៉ាងជូរចត់ព្រោះគណៈបកប្រឆាំងនៅទួកគីមិនទទួលស្គាល់ហើយបានប្រកាសទាមទារឲ្យមានការរាប់សន្លឹកឆ្នោតឡើងវិញ អនុប្រធានាធិបតីអាមេរិកលោកមៃស្ពេនកាលពីថ្ងៃច័ន្ទទី15មេសាបានប្រមានប្រាប់ទៅកូរ៉េខាងជើងថាកុំចង់សាកនឹងការបដិញ្ញាចិត្តរបស់ប្រធានាធិបតីដូណាល់ត្រាំឲ្យសោះបើទោះបីជាព្យុងយ៉ាងមានកម្មវិធីមីស៊ីលអន្តរទ្វីបនិងលុយក្លេអែក៏ដោយនេះគឺជាការថ្លែងមួយនៅពេលដែលលោកបានអញ្ជើញទៅក្បែរតំបន់ព្រំដែនរវាងកូរ៉េខាងត្បូងនិងកូរ៉េខាងជើង ដោយឡែកអ្នកទូតប៉ាឡេស្ទីនក្នុងគុកអ៊ីស្រាអែលជាង1000នាក់បានរួមគ្នាធ្វើកោតកម្មអត់អាហារដោយគ្មានពេលកំណត់ចាប់ពីថ្ងៃច័ន្ទទី15មេសាដើម្បីធ្វើការតវ៉ាអំពីភាពអយុត្តិធម៌ព្រមទាំងការរំលោភបំពានពីសំណាក់អាញាធរក៏ដូចជាប្រព័ន្ធយុត្តិធម៌អ៊ីស្រាអែលសូមបញ្ជាក់ថាអ៊ីស្រាអែលបានបង្កើតនីតិវិធីច្បាប់ដែលអនុញ្ញាតឲ្យមានការចាប់ឃុំជនប៉ាឡេស្ទីនក្នុងករណីមួយចំនួនដោយពុំចាំបាច់ឆ្លងកាត់
រដ្ឋអញ្ញានិងក្រុមស៊ើបអង្កេតកូរ៉េខាងត្បូងបានសម្រេចចាត់ការពីថ្ងៃច័ន្ទទី15មេសាធ្វើការចោទប្រកាន់ជាផ្លូវការទៅលើលោកស្រីអតីតប្រធានាធិបតីកូរ៉េខាងត្បូងពីបទប្រព្រឹត្តអំពើពុករលួយព្រមទាំងប្រើប្រាស់អំណាចឥទ្ធិពលខុសច្បាប់ចាប់ពីពេលនេះតទៅនីតិវិធីជំរុំជម្រះនិងបញ្ជូនទៅកាន់តុលាការហើយនឹងត្រូវធ្វើការកាត់ក្តីលើសំណុំរឿងទាំងនេះលោកនៅនាងកំពុងស្ដាប់ការសរុបព្រឹត្តិការណ៍អន្តរជាតិប្រចា
រដ្ឋមន្ត្រីក្រសួងការពារជាតិជប៉ុនបានប្រកាសការពិធីអង្គការថាជប៉ុនត្រៀមខ្លួនបញ្ជូនទ័ពទៅជម្លៀសប្រជាពលរដ្ឋរបស់ខ្លួនចេញពីឧបទ្វីបកូរ៉េក្នុងករណីផ្ទុះវិបត្តិជាមួយកូរ៉េខាងជើងការប្រកាសនេះធ្វើឡើងនៅក្នុងជំនួបជាមួយអនុប្រធានាធិបតីអាមេរិកលោកមៃស្ភីងក្នុងពេលបំពេញទស្សនកិច្ចនៅជប៉ុនលោកនាយករដ្ឋមន្ត្រីជប៉ុនស៊ីនជូអាបេបាននិយាយថាវាជាបញ្ហាដ៏សំខាន់បំផុតក្នុងការស្វែងរកការប្
ដល់8មេសាតទៅការលក់ដូរអាណាធិបតេយ្យតាមចិញ្ចើមផ្លូវសំខាន់ៗក្នុងទីក្រុងបាងកកគឺត្រូវតែហាមឃាត់ជាដាច់ខាតការធ្វើដូច្នេះគឺដើម្បីរក្សាសណ្ដាប់ធ្នាប់សាធារណៈធានាឲ្យមានអនាម័យព្រមទាំងរំដោះចិញ្ចើមផ្លូវបញ្ជាការកកស្ទះចរាចរណ៍នេះបើតាមការអះអាងរបស់សាលាក្រុងបាងកកតែយ៉ាងណាក៏ដោយមតិរិះគន់បានលើកឡើងពីផលប៉ះពាល់ដល់វិស័យទេសចរណ៍ដោយសារតែវិធានការនេះ
នៅថ្ងៃអង្គារទី18មេសាដែរនាយករដ្ឋមន្ត្រីអង់គ្លេសលោកស្រីថេរីសាមេបានស្នើឲ្យអង់គ្លេសធ្វើការបោះឆ្នោតសភានៅថ្ងៃទី8ខែមិថុនាជាការបោះឆ្នោតមុនអាណត្តិទិសដៅគឺដើម្បីពង្រឹងអំណាចបកអភិរក្សនៅសភាដើម្បីសម្រួលដល់រដ្ឋាភិបាលនៅក្នុងការចរចាប្រិចស៊ីតជាមួយសហភាពអឺរ៉ុប នៅបារាំងអរិយាពេលជាមួយឆ្នាំមកហើយដែលរដ្ឋាភិបាលបារាំងប្រកាសដាក់ប្រទេសក្នុងភាពអាសន្នដោយសារតែមានការគម្រាមកំហែងភេរវកម្មបបន្តែ4ថ្ងៃមុនពេលបោះឆ្នោតប្រធានាធិបតីជុំទី1ដែលនៅត្រូវធ្វើនៅថ្ងៃអាទិត្យនេះបញ្ហាភេរវកម្មនេះកំពុងតែក្លាយជាប្រធានបទកាន់តែធំថែមទៀតនៅក្រោយពេលដែលប៉ូលីសចាប់ខ្លួនជនសង្ស័យ2នាក់ដែលក្រុងធ្វើការវាយប្រហារភេរវកម្មអំឡុងពេលឃោសនាបោះឆ្នោត យើងស្ដាប់ប្រសាសន៍លោកហ្វ្រង់សួរមូឡាំងប្រែសម្រួលដោយសេដីណាដែលបញ្ជាក់យើងបានចាក់ផ្សាយការពីយប់ថ្ងៃពុធនាយយីនអឹមអេក្លេម៉ង់វេទូដេណាសិនណាលីទេហ្វ្រង់សេសគឹមសង្ស័យទាំងពីររូបគឺម៉ារីឌីននិងក្លេម៉ង់ពីសត្វតែឋិតនៅក្រោមការឃ្លាំមើលពីជីវអ្នកងារចារកិច្ចចាប់តាំងពីឆ្នាំ2015នៅឆ្នាំ2015ដោយសារតែគេដឹងថាអ្នកទាំងពីរនេះចាប់ផ្ដើមប្រកាន់នៅគំនិតអ៊ីស្លាមជ្រុលនិយម អ្នកទាំងពីរបានស្គាល់គ្នានៅក្នុងអំឡុងពេលជាប់ពន្ធនាគារជាមួយគ្នាកាលពីឆ្នាំ2015ដោយពេលនោះត្រូវជាប់ទោសនៅក្នុងបទល្មើសព្រហ្មទណ្ឌធម្មតាប៉ូលីសបានដឹងពីការដើរតាមគន្លងផ្លូវជ្រុលនិយមរបស់មហាយិនគឺតាមរយៈការសាកសួរមិត្តភក្តិនិងសញ្ញាតិហើយចំពោះក្លេម៉ង់ក៏ដូចគ្នាដែរសញ្ញារបស់ក្លេម៉ង់បានជួយដំណើរមកប៉ូលីសតាមពីខែមីនាឆ្នាំ2015អំពីគម្រោងការរបស់ក្លេម៉ង់ដែលចង់ធ្វើដំណើរទៅកាន់ប្រទេ
ក្លេម៉ុកបានចូលសាសនាអ៊ីស្លាមកាលពីឆ្នាំ2007ក្រោយពីបានសេចក្តីគប់ជាមួយនឹងសហគមន៍ជនជាតិឈិនីនៅក្នុងទីក្រុងនេះក្នុងការឆែកឆេរកន្លែងស្នាក់នៅរបស់ជនសង្ស័យពលិបានរកឃើញនូវវត្ថុតាមជាច្រើនរួមមានអាវុធស្វ័យប្រវត្តិម៉ាក់អ៊ូស៊ីមួយដើមនិងកំភ្លើងខ្លីពីរដើមបូករួមជាមួយនឹងកណ្ដុងផ្ទុកសម្លេងមួយគ្រាប់ជាច្រើនគ្រាប់ ព្រមទាំងតំបន់ស្នៀតមួយប៉ូលីសក៏បានរកឃើញនៅជាផ្ទុះជាច្រើនផងដែរគឺជាផ្ទុះប្រភេទTATP ចំនួន3គីឡូក្រាមដែលជនសង្ស័យដាក់ហាលក្នុងទូដោយចែកចេញជាបីថ្នាក់ទៅតាមដំណាក់កាលនៃការផ្សំឆ្នៃក្នុងនោះមានមួយផ្នែកត្រូវបានឆ្នៃចប់សក្រុបដែលអាចយកទៅប្រើការបានលោកនៅនាងកំពុងស្ដាប់ការសរុបព្រឹត្តិការណ៍អន្តរជាតិប្រចាំសប្ដាហ៍ ប្រជាពលរដ្ឋនៅទីក្រុងចាកាតាជាង7លានអ្នកបាននាំគ្នាទៅបោះឆ្នោតជ្រើសរើសអភិបាលក្រុងនៅព្រឹកថ្ងៃពុធទី15មេសារវាងបេក្ខភាពលោកបាសូគីយ៉ាហាយ៉ាពូណាម៉ាដែលជាអ្នកកាន់សាសនាគ្រឹះនិងអតីតរដ្ឋមន្ត្រីអប់រំអានីប៉ាសេដានសូមជម្រាបថាការបោះឆ្នោតនៅទីក្រុងចាកាតាមិនមែនជាការបោះឆ្នោតតែដើម្បីរើសអភិបាលក្រុងប៉ុណ្ណោះទេការប្រកួតប្រជែងនៃចាកាតាបានរំលេចនូវបញ្ហាសាសនានិងជាតិបន្ទុកលាយឡំនឹងការបោះ
ប្រមាណជា 1,500 នាក់នៅក្នុងនោះ 90% គឺជាអ្នកកាន់សាសនាអ៊ីស្លាមលោកបាសុគីយ៉ាហាយ៉ាពូណាម៉ាអភិបាលក្រុងចាកាតាផុតអណត្តកាន់សាសនាគ្រឹះដែលកំពុងជាប់រឿងអាស្រូវនៅតុលាការពីបទបានជាសាសនាអ៊ីស្លាមបានចែងឆ្នោតជាសាពរដោយទទួលបានសម្លេងគ្រប់គ្រងត្រឹមតែ 72 ភូមិបុលអដុយដេតនិងត្រូវបូជានៅថ្ងៃទី 25 ខែតុលាខាងមុខបន្ទាប់ពីតម្កល់ទុកធ្វើបុណ្យអរិយៈពេលមួយឆ្នាំនេះបើយោងតាមការប្រកាសជាផ្លូវការពីរដ្ឋាភិបាលថៃដែលបានបន្ថែមថាពិធីបុណ្យបូជាសពនិងប្រព្រឹត្តទៅរយៈពេល 5 ថ្ងៃក្រោយការកំណត់ការបរិច្ឆេទនៃការបូជាប្រសពនេះក៏មានរៀបចំពិធីឡើងសោយរាជ្យជាផ្លូវការនៃបុត្រារបស់ព្រះអង្គគឺព្រះនាមមហាវជ្រាលង្កនផងដែរ ព្រះអង្គម្ចាស់មហាវជ្រាលង្កនបានយល់ព្រមឡើងសោយរាជ្យកាលពីខែធ្នូឆ្នាំ 2016តាមសំណើនាយករដ្ឋមន្ត្រីនិងប្រធានសភាថៃសូមបញ្ជាក់ថាអតីតព្រះមហាក្សត្រថៃភូមិបុលអដុយដេតដែលជាស្ដេចសោយរាជ្យយូរជាងគេនៅលើពិភពលោកបានទទួលមរណភាពកាលពីខែតុលាឆ្នាំ 2016ក្នុងជន្មនាយុ 88 ព្រះវស្សាលោកនៅនាងកំពុងស្ដាប់ការសរុបព្រឹត្តិការណ៍អន្តរជាតិប្រចាំសប្ដាហ៍ RFI
នៅមួយសប្តាហ៍មុនការប្រជុំក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិស្ដីពីបញ្ហាកូរ៉េខាងជើងនៅថ្ងៃប្រហ័សទី21មេសាតំណាងរដ្ឋាភិបាលរុស្ស៊ីបានបដិសេធមិនទទួលយកសេចក្តីប្រកាសទណ្ឌកម្មទៅលើកូរ៉េខាងជើងដែលអាមេរិកបានស្នើនោះឡើយមន្ត្រីការទូតនានានៅអង្គការសហប្រជាជាតិមានការភ្ញាក់ផ្អើលដោយឃើញគោលជំហរបែបនេះរបស់រុស្ស៊ីព្រោះសូម្បីតែចិនដែលកន្លងមកតែងតែការពារកូរ៉េខាងជើងរហូតក៏បានគាំទ្រសេចក្ត
ការប្រើកម្លាំងទុននិងកម្លាំងទេក៏ប៉ុន្តែរុស្ស៊ីបានច្រានចោលមិនទទួលយកសំណើរបស់សហរដ្ឋអាមេរិកមន្ត្រីទូតនៃអង្គការសហប្រជាជាតិមួយចំនួនបានបញ្ជាក់ថារុស្ស៊ីមិនពេញចិត្តនឹងខ្លឹមសារនៃសេចក្តីប្រកាសនេះហើយទាមទារឲ្យដាក់បញ្ចូលនូវខ្លឹមសារខ្លះដែលសម្ដៅប្រដាល់អធិភាពដល់ការចរចាដោយសន្តិវិធីដោយដែលធ្លាប់បានធ្វើកន្លងមកសូមបញ្ជាក់ថាក្រុមប្រឹក្សាសន្តិសុខមានគម្រោងចេញសេចក្តីប្រកាសនេះដែលមាន
ទីក្រុងប៉ារីសត្រូវទទួលរងការវាយប្រហារភេរវកម្មជាថ្មីការពីយប់ថ្ងៃព្រហស្បតិ៍រំលងអាទិត្យចូលថ្ងៃសុក្រម៉ោង 1ព្រឹកកម្ពុជាភេរវជនក្រុមជីហារ៉ូអ៊ីស្លាមបានប្រកាសអះអាងថាកូនចៅរបស់ខ្លួនជាអ្នកបើកការបាញ់ប្រហារលើដងវិថីដល់ល្បីល្បាញនៅក្នុងទីក្រុងប៉ារីសគឺមហាវិថីហ្សង់អាលីសេការបាញ់ប្រហារនេះបានបណ្តាលឲ្យស្លាប់ពលរដ្ឋម្នាក់និងមនុស្សបីនាក់ទៀតរងរបួសចំណែកភេរវជនវិញក៏ត្រូវប៉ូ
ប្រាប់សារព័ត៌មានBBCប្រចាំក្រុងភ្យុងយ៉ាងការផ្កើរបស់កូរ៉េខាងជើងធ្វើឡើងខណៈដែលសហគមន៍អន្តរជាតិកំពុងស្កោតទស្សនកម្មភាពនេះហើយភាពតានតឹងក្នុងឧបទ្វីបនេះក៏កំពុងតែកើនឡើងលោកអនុរដ្ឋមន្ត្រីក្រសួងការបរទេសកូរ៉េខាងជើងបានបញ្ជាក់ថាកូរ៉េខាងជើងនឹងបន្តសាកល្បងជារៀងរាល់សប្តាហ៍ជារៀងរាល់ខែនិងជារៀងរាល់ឆ្នាំនៅប្រភេទមីស៊ីរបស់ខ្លួន កម្មវិធីនេះសហការឧបត្ថម្ភដោយកេមប្រូប៊ីយោទិកជាផលិតផលធម្មជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាសម្រួលដល់ការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងកេមប្រូប៊ីយោទិកជាផលិតផលPPM និងConferel ហើយចែកចាយដល់ក្រុមហ៊ុន DKSH សាកលវិទ្យាល័យឯកទេសនៅកម្ពុជាCUSសិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ស៊ីនវេយូជាក្រុមហ៊ុនតែមួយគត់ដែលនាំផ្ដាច់មុខកាហ្វេពីប៉ៃលិននិងម៉ាដូគេរីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC ដើម្បីកំណត់រីចម្រើនសាលារៀនអន្តរជាតិអាមេរិកកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតទៅលើគុណភាពវិន័យនិងសេវាកម្ម AIS សាខាម៉ៅសេតុងសាខាទូកកសាខាចាក់អង្រែ ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃប្រជាពលរដ្ឋខ្មែរ 95% ព្រួយបារម្ភពីសារធាតុគីមីដែលមាននៅក្នុងបន្លែក
ការប្រយុទ្ធបារម្ភនេះស្របគ្នានឹងការនាំចូលបន្លែពីប្រទេសជិតខាងកំពុងវិលលុកទីផ្សារក្នុងស្រុកកាន់តែខ្លាំងអ្នកជំនាញយល់ថាកំណើនប្រជាជនយ៉ាងឆាប់រហ័សបានជំរុញឲ្យការផ្គត់ផ្គង់បន្លែក្នុងស្រុកមិនគ្រប់គ្រាន់ដែលជំរុញឲ្យការនាំចូលបន្លែពីបរទេសចេះតែកើនឡើងជាលំដាប់បើតាមអ្នកជំនាញដដែលក្រសួងកសិកម្មគួរតែដាក់ចេញផែនការយុទ្ធសាស្ត្រឲ្យបានឆាប់រហ័សសម្ដៅកាត់បន្ថយហានិភ័យនៃការបរិភោគបន្លែគីមី
ដែលបានប្រើប្រាស់សារធាតុគីមីដើម្បីឲ្យទទួលបានទិន្នផលខ្ពស់នៃឆាប់រហ័សលោកឡាងសិង្ហៀងអ្វីដែលយើងរកឃើញតកតងសុវត្ថិភាពចំណីអាហារហ្នឹងទីមួយយើងបានសិក្សាទៅលើការប្រើប្រាស់ថ្នាំពុលរបស់កសិករយើងសង្កេតឃើញថាកសិករភាគច្រើនដែលគាត់ដាំបន្លែលក់មកលើទីផ្សារគឺគាត់មានការប្រើប្រាស់ថ្នាំពុលហើយអ្វីដែលយើងកត់សម្គាល់ដែលប៉ះពាល់តកតងជាមួយនឹង សុវត្ថិភាពគឺការប្រើប្រាស់របស់គាត់ហ្នឹងគឺគាត់លាយមុខច្រើនចូលគ្នា ហើយគាត់ប្រើប្រាស់ក្នុងរយៈពេលខ្លីរួចគាត់ប្រមូលផលកាត់យកមកលក់ដែលជាលក្ខណៈមួយដែលធ្វើឲ្យថ្នាំពុលវាអាចបន្សល់នៅកាកសំណល់នៅក្នុងបន្លែហើយវាអាចប៉ះពាល់ទៅដល់អតិជនចំណុចសំខាន់ទី2យើងក៏បានធ្វើកិច្ចការហ្នឹងជាមួយអតិជនផងដែរហើយយើងសង្កេតឃើញថាគាត់តែងតែជួបប្រទះនៅបញ្ហាពុលដោយសារការហូបបន្លែដូចជាការក្អួតឈឺក្បាលរាគជាដើម ការសិក្សាបឋមរបស់អង្គការស្បៀងអាហារពិភពលោកនៅក្នុងឆ្នាំ2006កម្ពុជាត្រូវការបន្លែជិតមួយលានតោនខណៈដែលបន្លែចំនួនរហូតដល់76%ជាបន្លែដែលនាំចូលពីប្រទេសជិតខាងប្រឈមនឹងការនាំចូលបន្លែពីបរទេសដោយច្រើនសន្ធឹកសន្ធាប់បែបនេះត្រូវបានលោកសំវិទូនាយកមជ្ឈមណ្ឌលសិក្សានិងអភិវឌ្ឍកសិកម្មកម្ពុជាហៅកាត់ថាសេដាពញ្ញុលយ៉ាងដូចនេះថាតាមពិតទៅគឺយើងមើលទៅដោយសារការផលិតនៅក្នុងស្រុកយើងនឹងគឺមានការ ខុសចុះឬក៏មិនអាចបង្កើននៅការផលិតបានអញ្ចឹងបានជាដូចជាចង់ឬមិនចង់ហ្នឹងគឺជាជនជាពិសេសអ្នកដែលពុំសូវមានលទ្ធភាពហ្នឹងគឺគាត់ត្រូវតែទិញបន្លែឬក៏ផ្លែឈើឬអីហ្នឹងពីទីផ្សារដែលនាំចូលហើយអញ្ចឹងចំពោះផលិតផលដែលយើងថាជាផលិតផលដែល តាមប្រព័ន្ធការប្រសាទនេះឬអីហ្នឹងវាជាផលិតផលដែលមានតម្លៃគួរសមព្រោះយើងបានជំរុញឲ្យកសិករមានការដាំដុលវានឹងយើងផ្ដល់នៅតម្លៃមួយរឿងខ្ពស់ជាងតម្លៃទីផ្សារដើម្បីលើកទឹកចិត្តគាត់ចឹងអ្នកដែលគុណសិស្សមានលទ្ធភាពនឹងគាត់ចាំបាច់ត្រូវតែទិញនៅផលិតផលដែលថោកជាងព្រមជាមួយគ្នានេះលោកបណ្ឌិតសេងសារីអ្នកសិក្សាបញ្ហាសង្គមមើលឃើញថាកង្វះទីផ្សារដើម្បីលក់ផលិតផលក៏ជាផ្នែកមួយដែលជំរុញឲ្យកសិករបាក់ ទឹកចិត្តលេងចង់ធ្វើកសិកម្មហើយចំនួនដែលការចំណាក់ស្រុកទៅធ្វើការនៅក្រៅប្រទេសលោកបណ្ឌិតសិង្ហសារីកសិករយើងមកដល់ថ្ងៃនេះគាត់កើតជំងឺមួយហើយជំងឺបាក់ទឹកចិត្តនៅក្នុងការធ្វើកសិកម្មនៅពេលគាត់កើតជំងឺបាក់ទឹកចិត្តនៅក្នុងការធ្វើកសិកម្មគាត់ចាប់ដើមលែងដាំដុះហើយគាត់ទៅលើការទិញបន្លែដែលយកមកហូបពីព្រោះនៅពេលគាត់ដាំគេអាចបាត់អាចកំណត់ចិត្តនឹងទៅគាត់អត់ចង់ដាំដើម្បីហូបទេធម្មតាគាត់ដាំហូប
ដែលចង់បានទឹកក្រីដាំជីហូបទៅហើយមិនមានន័យថាគាត់ខ្ជិលទេប៉ុន្តែគាត់ការជំងឺបាក់ទឹកចិត្តហើយចំណែកលោកសំវិទូនិយោអង្គការសេដាវិញក៏បានពន្យល់ដែរថាដើម្បីឆ្លើយតបទៅនឹងតម្រូវការក្នុងស្រុកដ៏ចេះតែកើនឡើងនេះកសិករក្នុងស្រុកមួយចំនួនក៏បានជ្រើសរើសវិធីប្រើប្រាស់ជីឬសារធាតុគីមីនៅក្នុងបន្លែជាវិធីសាស្ត្រដែលអាចឲ្យពួកគេទទួលបានទិន្នផលខ្ពស់ក្នុងរយៈពេលដ៏ខ្លី ការកើនឡើងពីការនាំចូលផ្លែពីប្រទេសហ្នឹងមានការពីរសំខាន់មួយគឺកំណើនប្រជាជនកម្ពុជាយើងណាបូកនឹងការចំណាក់ស្រុករបស់ពលរដ្ឋហ្នឹងគឺទីមួយកើនឡើងទីពីរចំណាក់ស្រុកមានន័យថាគាត់កាត់ថយនៅអត្រាផ្លាស់ប្តូរ
ยังนำมันหลุดลางสิ่งเฮี้ยงบรรทออแท้ได้เมื่อเคยปีพอลปะปอลสกปรกเพียบในการบริโภคบรรลัยกิมมี่บานจำเริญอัลกุรุซาได้มีชีวภาพถูกเที่ยวมวยจำนวนเจอเรือการเชี่ยวบรรลัยสารเรียงได้มีกำไรขั้วเชี่ยวบรรลัยได้นำโจ๊กปีกราบประเทศยังเคยทำเมียนติฟซาสารเรียงหรือกติฟซาสวัสดิเพียบในจีจ้าได้บานบายโรงเพียบในขนมนาติกรงขนมปิ้งก็โดยเฉพาะใครติกรงสำคัญคันมาจำนวนโดยเฉพาะในซีมเรียบจะยังเคยทำ การนั้นคือเป็นบางแห่งในจรอจมเรือดอลลาร์แต่จนเยอะแต่อาจไปเงินรอผลิตปลายสวัสดิภาพในเรือทิพซาบานแต่ปัจจัยกรอนแต่ปะดมานก็โดยเฉพาะในเมียนมาสมรัฐได้จำได้สำคัญคือยืนไปเพื่อการออบรม แต่จนอบานการเดินทางไทม์เทสอายุดังนำปีปลายสวัสดิ์เพียบก็โดยเฉพาะปลายสไลเรียงให้เต็มเต็มนั้นคือยังติมตีเอาเมียนกิจการสหประชาบัตรการระเบียงองค์การระเบียงรัฐบาลปิบาลปิไซไอกจุนนักติฟซาดำไปยื่นรวมเขี้ยวเพื่อยังน้าดำไปอาจจุ่มรุนยังปลายสวัสดิ์เพียบในบางตุลมตุลีเนื่องจากการช่วยตอบนำปัญหานี้กระทรวงการศึกษาเนี่ยไปดักเลยขมุกนี้นั่งบังการกลุ่มรวมมุ้ยดำไปบังการผลิตภัณฑ์บรรลัยเอาเมียนการการล้างขนมแขกโกด้าจุ่มระดับ ตามโดยแยกการจองกรองประชีกสิกอได้ดำบรรลัยนุตเตจิสหกุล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 ได้ดำบรรลัยนุตเต
ហើយនៅតាមតំបន់ដែលមានចលនាបដ្ឋកម្មអូបន្លាយអរិយាពីជាមួយខែទើបចយកចិត្តទុកដាក់បន្ថែមទៅលើការស្វែងរកទីផ្សារសម្រាប់កសិករដែលដាំដំណាំសរីរាង្គលោកបណ្ឌិតសេងសារីបញ្ជាក់យ៉ាងដូចនេះទោះបីយ៉ាងណាក៏ដោយខ្ញុំឃើញថាបើសិនជាយើងគម្រោងណាក៏ដោយគឺបដោតគួរតែបដោតលើការចលនាក្នុងការបង្កើតទីផ្សារបានច្រើនរឿងបច្ចេកទេសដាំដុះហ្នឹង ឥឡូវអ្នកធ្វើការក្នុងវិស័យកសិកម្មចង់ហៅកសិករមកបង្រៀនហ្នឹងកសិករលែងមករៀនទៅហើយលោដល់គម្រោងខ្លះក៏តាមកសិករគ្នាទៅហើយវាសម្បូរថាគម្រោងដែលទៅបង្រៀនកសិករឲ្យតាមតែវាអត់មានណាគម្រោងដែលធ្វើម៉េចឲ្យគាត់លក់បានឥឡូវគាត់ដាំម៉េចគាត់ដាំលក់បានហ្នឹងកសិករខ្មែរមិនល្ងងរហូតដល់ដាំបន្លែម្ដោះទេអូនអញ្ចឹងថាធ្វើម៉េចបង្រៀនគាត់ឲ្យគាត់ចេះវិកខ្ចប់ហ៎បង្រៀនគាត់ឲ្យគាត់ចេះត្រួតពិនិត្យ
ហើយត្រូវឲ្យបណ្ដាគួរតែបែរតរោទីផ្សារខ្លះដើម្បីឲ្យកសិករបណ្ដាលក់បានខ្លះណាលោកស៊ីនសារីបញ្ជាក់បន្ថែមច្រើនចេញតែមួយគត់គឺធ្វើយ៉ាងណាក៏ដោយព្រោះមិនឲ្យកសិករហ្នឹងគាត់កាត់បន្ថយការចំណាយក្នុងការធ្វើកសិកម្មឯបានហើយដើម្បីកាត់បន្ថយការចំណាយក្នុងការធ្វើកសិកម្មគឺគាត់ត្រូវតែមានចំណេះដឹងជាមូលដ្ឋានបួនប្រាំទីមួយគឺគាត់ត្រូវចេះកែប្រែដី ແລະຄືເລືອກປູຈຶກຝືຈີຈຶກປະກາດຖ້ຳປົນທໍາມະຊີດຕະກູນາຍຫຍັງຍັດກວດຊົບຕິງເກໃຫ້ໃຫ້ໂນເປລກວດຊົບຕິງກວດອັນຊໍໃນຂອງການວິນິຍົກເວສມານປາຈໍາໄນຫຍັງໂຕໃບທີ່ພາມີປັນຫາບໍ່ຖ້າວິບາດຂອງປະກາດໃຫ້ມັນທີ່ພາປັນຫາທີ່ພາກາດສະກໍາເວແມ່ນທີ່ປັນຫາບໍ່ກຳປູເຈຍແຕ່ມួយອົນທີ່ປັນຫາຕູ້ເຕີກົບໄທກໍມີປັນຫາເລື່ອງນັ້ນແດ່ບັດສະຫຼຸຍວິບັດອີ່ໂດຍຕ
ជួលជ្រោតជួលអីទាំងអស់ចង់បើចាប់ប្រមូលផលបណ្ដាលសួរទៅរដូវជ្រោតកាត់ខ្លួនឯងសាកសួរកសិករបង្គាត់ឆ្លើយតែមិនចម្លើយអត់មិនរួចថ្លៃជីផងប្អូនអើយឆ្នាំចំណាយលោកសំវិទូចង់ឲ្យរដ្ឋាភិបាលអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធបន្ថែមតាមរយៈការផ្គត់ផ្គង់ទឹកឲ្យបានគ្រប់គ្រាន់ជាពិសេសនៅរដូវប្រាំងការគ្រប់គ្រងទៅលើឧបករណ៍ដូចជាតកតឹងឬយ៉ាងណាគាត់មានផលិតភាពដីដាំដុះតកតឹងទៅនឹងសិក្
ទុនតំគ្នានេះការជំរុញឬលើកទឹកចិត្តឲ្យយុវជនសិក្សាជំនាញកសិកម្មក៏ជាកត្តាមួយដ៏សំខាន់លោកសំវិទុបញ្ជាក់បន្ថែមកត្តាមួយទៀតហ្នឹងគឺខ្ញុំគិតថារដ្ឋាភិបាលគួរតែជំរុញជាពិសេសគឺនៅក្នុងកម្រិតជាលាយណាអ្នកណាដែល
ចំណុចគន្លឹះគឺវានៅលើអតិថិជនដែលយើងទាមទារថ្មីឲ្យអតិថិជនមានការគាំទ្រចង់ទិញបន្លែសុវត្ថិភាពបន្លែស្រីរៀងនេះជាសេចក្តីផលិតផលរបស់ខ្មែរតែម្ដងហើយគាត់មានការគាំទ្រឲ្យគាត់អាចមាន ជាស្រីមេម៉ាយទទួលបន្ទុកចិញ្ចឹមកូនប្រុសស្រីបួននាក់អ្នកស្រីពាន់ភូមិបុប្ផាគឺជាអ្នកនិពន្ធនិងជាអ្នកដឹកនាំរឿងដ៏លេចធ្លោម្នាក់នៅក្នុងប្រទេសកម្ពុជាអ្នកនិពន្ធដែលមានស្រុកកំណើតមកពីខេត្តស្វាយរៀងរូបនេះបានផ្ដើមអាជីពជាអ្នកកសាតប៉ុន្តែបានវិវត្តខ្លួនជាអ្នកនិពន្ធនិងជាអ្នកដឹកនាំរឿងបែបប្រកបនិយមមកទល់នឹងពេលបច្ចុប្បន្ននេះអ្នកនិយមទស្សនារឿងភាពខ្មែរនៅលើកញ្ចក់ទូរទស្ស
ទី1ខែកញ្ញាឆ្នាំ1964នៅក្នុងស្រុកចន្ទ្រាខេត្តស្វាយរៀងអ្នកស្រីពាន់ភពបុប្ផាបានកើតនៅក្នុងគ្រួសារមួយដែលមានជីវភាពមធ្យមដោយមានឪពុកគឺជាគ្រូបង្រៀនហើយម្តាយគឺជាស្ត្រីមេផ្ទះតាំងពីកុមារភាពមកអ្នកស្រីពាន់ភពបុប្ផាមានចំនួនចិត្តយ៉ាងខ្លាំងនៅក្នុងការសរសេរនិងតែនិពន្ធដែលបានធ្វើឲ្យលោកស្រីបានក្លាយទៅជាអ្នកនិពន្ធនិងជាអ្នកដឹកនាំរឿងមកទស្សនុពេលបច្ចុប្បន្ននេះ ចាស់ពីដំបូងខ្ញុំពីអាយុ18ឆ្នាំខ្ញុំស្គាល់បុរសឯងខ្ញុំគឺជាអ្នកសរសេរប្រលោមលោកម្នាក់បាទចាហើយការរៀនសូត្ររបស់ខ្ញុំវាបានតែបញ្ចប់មធ្យមសិក្សាបាក់ទេដោយពលរដ្ឋខ្មែរទូទៅដែរនៅក្នុងសម័យខ្មែរក្រហមអ្នកស្រីពាន់ភួងបុប្ផាត្រូវបានពួកខ្មែរក្រហមកៀរយកទៅធ្វើស្រែចម្ការនៅក្នុងខេត្តស្វាយរៀងហើយជាទីដែលឪពុកនិងស្វាមីរបស់អ្នកស្រីត្រូវបានពួកខ្មែរក្រហមសម្លាប់ចោលក្រោមពាក្យថាយក
sắc xa nơi vị chia xem từ lời ca cục cồn từ lời ca đất nôm rồi khò từ lời này cái xem tiết tâm tư phanh hà thiệp chuẩn nó cứ nhâm tam dạ anh chị ô tam dạ ông ca cầu được tha bị ba lắc tam dạ dù anh là hay phẩm bàn tay Nông tiền một đoạn thì không phụng bình như hỏi Đại sở trái mềm mại rụt lý trái tổ tốt bằng tốt trên trăm côn pro sài buồn nẹ Bàn chấp hạt đàm ca nghị đầm bốn cư chi bột thiên khu sản ọp ở rốm Nâng chi môn trái hạ bất kỳ bạch cả ấn trả chiết Nấy cổ xung kẹm nê cốm đặc trình chút nâng trái xử lý Nông chân nàm mùi bóng bồ bồ rơi chất sạp bồn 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 ដល់ឆ្នាំ1960កើតសបីហើយចាប់ពីពេលនោះហើយដែលអ្នកស្រីបានចាប់ផ្ដើមវិវត្តខ្លួនពីអ្នកកសែតប្រជាជននិងកសែតរដ្ឋសម័យកម្ពុជាទៅជាអ្នកនិពន្ធបែបប្រកបនយោបាយមួយអ្នកនៅក្នុងប្រទេសកម្ពុជារឿងជាទូទៅដែលខ្ញុំប្រធានបទដែលខ្ញុំយកមកលើកឡើងច្រើនតែនិយាយអំពីស្ត្រីយ៉ាខ្ញុំចង់លើកស្ទួយស្ត្រីឲ្យមានការយល់ដឹងខ្ពស់ជាងមុនយ៉ា
Young nếu nông lúc với dân thưa đại rương dân tinh chất chi chết dân miên rương tật chất mà đai nâng ấy đại chui ao đi sầm cúng hay thưa hồi tìm mơ hai đời ở bọt thị đà mình ca prai pru ấy thì giả bọt cho mùi mà đai nâng khu xa hôn ai nâng nâng thương chia và sự tập hiệp đó thông thêm mà thọt hay cái tổ máu cứ banh hà này dây âm phi trên đời chà trên đời nó dân miên rương bài phật phai mới hương và đây là ổ rồi nó có chỉ rửa môi đại chụp cháy hay bị sét răng nặng đại hay mũi tiếc cái rửa tập chất mà đa rửa côn và xa sấy nhà có khăn đá thì chỉ mới xịt môi ở bên thạch sấy đại tây chỉ nẹt chấm nuôi thông nắng ta quạt bàn tròn cắt nơi rồi miệng ấy sạch nè thông trên cái hư rồi miệng rùa xá hay nâng rồi miệng sầm cung tụi mong tập quạt bàn tây chỉ nẹt đặt non sợi mình nè, rồi nè chấm nồi sợi mình nè, cứ quạt tròn cắt, nó là công nghiệp bọc rô xá hay năng sùng cùng phía chấn, cái thang sợi về phổ biến chỉ cần mình chung, đôi co mình ai chơi thông đồng ban, hay năng sùng cùng nó còn ao đầm lại sợi sợi dài, tai đời xa riêng riêng mà thôi đọc về nè, và chỉ bắt những người ngàn nè đặt nón sợi chỉ tràn nè chấm nồi sợi chỉ tràn này sinh ra cho nó sùng chỉ nào nè miên chân khi nó làm được chi. គឺមានស្រ្តីពីបញ្ញាដែរចា៎មកផ្សាយជាអ្នកនិពន្ធនិងជាអ្នកដឹកនាំរឿងដោយពីបច្ចុប្បន្ននេះអ្នកស្រីពាន់ភពបុប្ផាក៏ធ្លាប់ជាជំនួយការអ្នកដឹកនាំកម្មវិធីទូរទស្សន៍ពីឆ្នាំ1៩៩៧ដល់ឆ្នាំ1៩៩៩និងក្លាយជាសហនាយិកានៃមណ្ឌលព័ត៌មានស្រ្តីកម្ពុជាពីឆ្នាំ1៩៩៩ដល់ឆ្នាំ2003ជាចាងវាងផលិតកម្មផ្កាប្រាំពីឆ្នាំ2003ដល់ឆ្នាំ2004និងជាអ្នកនិពន្ធនិងដឹកនាំរឿងនៅក្រុមហ
ហើយបច្ចុប្បន្ននេះអ្នកស្រីគឺជាអ្នកផលិតកម្មវិធីឬភាគនៅក្នុងផលិតកម្មថោនចឹងខ្ញុំមានលទ្ធភាពច្រើនដោយសារខ្ញុំក៏ជាអ្នកផ្សាយនិងខ្ញុំនៅផ្សាយរស្មីកម្ពុជានៅផ្សាយប្រជាជនគឺស្នាដៃរបស់ខ្ញុំក៏ពីដើមសេពីតារាភាពយន្តសេអំពីអត្តបទវិភាកបទយោការថាពីបាយនិយាយពីវប្បធម៌ខ្មែរនិយាយពី សិល្បៈនេះទំនុកជាមកពីបទពិសោធន៍ខ្លួននេះហើយរួមទាំងការប៉ុនប្រសពក្នុងការអង្កេតទៅលើបញ្ហានៅក្នុងសង្គមបានធ្វើឲ្យលោកស្រីពាន់ភូមិផាក្លាយជាអ្នកនិពន្ធបែបប្រកបដោយយុវម្នាក់នៅក្នុងប្រទេសកម្ពុជាខ្សែរឿងដែលលោកស្រីបាននិពន្ធភាគច្រើនតែងតែបង្ហាញពីសារអប់រំនៅក្នុងសង្គមគ្រួសារដែលឆ្លុះបញ្ចាំងពីតត្យភាពពិតនៅក្នុងសង្គមជាក់ស្ដែងមានស្នាដៃលេចធ្លោមួយចំនួនដែលលោកស្រីបាននិពន្ធនិងដឹកនាំរឿង
ដែលសម័យថ្មីជាដើមក្រៅពីនេះលោកស្រីក៏បានផលិតរឿងភាពវែងនិងខ្លីរួមទាំងស្ពតអប់រំខ្លីៗគ្រប់ប្រភេទមិនតែជាង200ទៅ300ស្ពតនោះទេ ជារួមគឺបានផលិតច្រើនស្ពតហើយនឹងរឿងខ្លីៗអញ្ចឹងនៅពេលដែលគេអត់បានផលិតអីអត់មានទីផ្សារកុនដែលធ្លាក់ម្ដងហ្នឹងគឺខ្ញុំមានឱកាសហើយខ្ញុំបានធ្វើឲ្យបំរឹងនៅស្នាដៃរបស់ខ្ញុំហ្នឹងនៅទៅលើរឿងទាំងអស់ហ្នឹងគឺវិជាច្រើនរយដែលគេនៅតែគេបានមានឱកាសដូចខ្ញុំអញ្ចឹងអ្វីដែលយើងបានមកដល់ថ្ងៃនេះគឺជាបទពិសោធន៍រយៈពេល សាមសិបឆ្នាំហើយចា៎ប៉ុន្តែទន្ទឹមនឹងការទទួលស្គាល់ពីទស្សនិកជនលើស្នាដៃនិពន្ធរបស់លោកស្រីនេះលោកស្រីក៏ធ្លាប់រងនឹងការគំរាមកំហែងលើស្នាដៃនិពន្ធរបស់ខ្លួនផងដែររហូតដល់មានការប្រមាថជីវិតរបស់លោកស្រីថែមទៀតផងប៉ុន្តែអ្វីៗត្រូវបានដោះស្រាយដោយភាពប៉ិនប្រសប់ដែលធ្វើឲ្យលោកស្រីអាចឈរជើងបានរយៈពេលជាង30ឆ្នាំនៅលើវិថីមួយនេះសង្គមយើងមានបញ្ហាច្រើនណាស់ជាឧបសគ្គមួយធំដែរដោយសារសេរីភាពនៅក
ក៏ប៉ុន្តែបើចិត្តយោរឿងតែគេស្រីទៅជារឿងមែនតើញ៉ាំតែចឹងយើងក៏មានឧបសគ្គដែរហ្នឹងដែរអូនឯងឆ្លើយនៅសំណួរមុនហ្នឹងថាឧបសគ្គអីឧបសគ្គខ្លះធំមែនតើចាឲ្យបើយើងមិនប្រកែកចំណេះឧបសគ្គហ្នឹងខ្ញុំអត់នៅវានេះសរសេរអ្នកធ្វើកុនដល់រងថ្ងៃបានដែលរត់ចោលស្រុកបានញ៉ាញ៉ាចឹងអត្តបទប្រអត្តបទកសែតអត្តបទទេសនាដែរយើងជាមូលដ្ឋានដើម្បីឲ្យយើងធ្វើការសិក្សាស្រាវជ្រាវ អត្តបទទេសនាដែរយើងជាមូលដ្ឋានដើម្បីឲ្យយើងធ្វើការសិក្សាស្រាវជ្រាវពីសង្គមរបស់យើងហើយយើងដឹងហើយថាកាលណាយើងនិយាយពិតពេកឬប៉ះទៅគេចា
chứng dương vật tự tệ liên vây phân và sọc nông ra lực lắm thư mấy ao chỉ hầu mình khâu mình ai mình ấy dân tới thư mà về lấy cái nhà xã bò mình những tòa thư khu này tôn được mà cái vừa thư lẹp của bố nát mà dương ảnh ngọt bất tốt bởi chí sản đại rộng bò lục sợi lứa ca này bốn nâng ca đất ngò mà rước từ tùa bàn chụp chế của Phật Mên có vật tác sản đại rộng bò lục sợi mũi trường nguồn nếu bọn toàn bàn bọc bùm chẳng chi sĩ phân ưu tì hỏi tổ tự thẻ nạc cốt bọn tốt bị cả nơi nái nâng cách ca nghề trên này bốn nâng nạc đất ngò mà rước này tớ lục sợi bọn phố bộ phá nâng pra chì vật trong cỏ chì mũi nâng sma cốm nạc này bốn mũi đại lục sợi bàn ជាក្លឹបអ្នកនិពន្ធដើម្បីប្រមូលចងក្រងស្នាដៃរបស់លោកស្រីមកបោះពុំផ្សាយចិញ្ចិសិភើហើយក្រៅពីនេះសមាគមនេះក៏នឹងផ្តល់ឱកាសឲ្យអ្នកនិពន្ធជំនាន់ក្រោយអាចចូលរួមផងដែរ Vichu barang on rachit RFI, mapay bun mong krum with ngay. Sai chi pisa khmai pi mong pram pi prut, dal mong pram bayuk, nung sai chi pisa barang pi mong pram bayuk, dal mong pram pi flu. លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ AFE បានឈានមកដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់លោកអ្នកនាងដែលបានគាំទ្រការផ្សាយរបស់វិទ្យុបារាំងអន្តរជាតិសូមអរគុណដល់មនុស្សសាស្ត្រដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំបាទសឿងភិរៈព្រមទាំងសហការីទាំងអស់នៃវិទ្យុបារាំងសូមអរគុណសូមជម្រាបលា